ខ្ញុំតាំងតូជុំព្រំមីចលមកអរដ្ឋធានីព្រះធម្មីយកផលឡាសំសាប់តាស្ដាប់ទេស្នាគ្រានិងហងសូមអនុមោទនាស្ដាប់ព្រះធម៌ទេស្នាអ្នកមាថោរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថានមស្ការថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គង់ខ្ពស់សព្វសពកាលទាំងពួងសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គសម្រាប់ពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយទាំងពុទ្ធបរិស័ទនៅអូស្ត្រាលីនៅកម្ពុជានិងនៅសហរដ្ឋអាមេរិកសូមសូត្រទោសគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាស្មើនេះម៉ោង 9:36 នាទីព្រឹកនៅទីក្រុងព្រីស្បិនអូស្ត្រាលីម៉ោង6:36 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅអាមេរិកពេលល្ងាចនៅខាងឡុងបិចខាងកាលីហ្វ័រញ៉ាស្មើនេះដូចជាម៉ោង 4:36 នាទីល្ងាចវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ7កើតខែពិសាឆ្នាំថោះបញ្ញាឆ្នាំរោងឆោស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃអង្គារទី14ខែឧសភាឆ្នាំ2024បន្តទៅខ្ញុំបកណាអាត្មាភាពនឹងបានឱកាសពេលវេលារដ្ឋនីព្រះធរនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទក្នុងព្រាហ្មណវគ្គទី26រឿងទី31រឿងព្រះសៃវលីណារឿងព្រះសៃវលីជារឿងលេខរៀងទី31នៅក្នុងព្រាហ្មណវគ្គទី26
យកមកសំដែងនៅក្នុងលលាព្រឹកនេះដើម្បីបានជាធម្មទានជាបន្តទាំងហើយប្រកាសណាគាត់ចាស់ញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ប្រធរតាមការ live ជួយចែករំលែក video ដើម្បីបានជាធម្មទានទាំងអស់គ្នាព្រះគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងប្ររពជាមួយនៅរឿងព្រះសិវលីមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទបៃតភាគ52ទំព័រ108ចំណាត់ថាភាពពលនីរឿងខាងដើមហើយលើយកគាថាធម្មអធិប្បាយនៅខាងចុងនៅក្នុងព្រះអត្ថកថាក្នុងធម្មបទតកថាអត្ថកថាធម្មបទសម្ដែងរឿងព្រះសិវលីពន្យល់ក៏ដូចជាអធិប្បាយក្នុងរឿងព្រះសិវលីខាងដើមមុននឹងចូលដល់គាថាហ្នឹងគឺសង្ខេបទេណាសង្ខេបនៅក្នុងទីនេះទៅណានៅក្នុងព្រះមនវៈនេះហើយរឿងព្រះសិវលីក៏មានសម្ដែងនៅក្នុងព្រះសោតផ្សេងផ្សេងក៏ដូចជានៅក្នុងជាតកណាតកតងទៅជាមួយនឹងប្រវត្តិរឿងរ៉ាវរបស់ព្រះសិវលីជាមួយនឹងមេដាគឺព្រះនាងសុពវាសាទាំងណាចឹងនៅក្នុងអត្ថកថាធម្មបទនេះសំដែងក្នុងព្រះមនវៈនេះមិនវែងទេទាំងខ្លីក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់អាស្រ័យនៅក្នុងក្រុងកុនឌីកលិយៈណាបើយើងសិក្សាមើលនៅក្នុងព្រះសូត្រគឺកុនឌីយាណាតែនៅក្នុងអត្ថកថាតមបត្តិប្រើពាក្យកុនឌីកលិយៈណាតែក្នុងព្រះសូត្រទាំងណាក្នុងគម្ពីរខុទ្ទកនិកាយឧទានណាក្នុងបៃតភាគ52ទំព័រ145នៅក្នុងសុពវាសាសូត្រនោះគឺសំដែងអំពីទីកន្លែងរបស់អង្គទ្រង់គង់នោះគឺនៅក្នុងកុនឌិតឋានវ័នណាទៀបក្រុងកុនឌិយាណាហ្នឹងហើយអញ្ចឹងក្រុងកុនឌិយាហ្នឹងគឺជាដែនដីរបស់កលិយវង្សនៅគ្រប់គ្រងអញ្ចឹងបានក្នុងអត្ថកថាតុមបត្តិប្រើពាក្យថាកុនឌិកលិយបើយើងប្រើអស់មកកុនឌិយាកលិយអញ្ចឹងក៏ត្រូវដែរណាត្រូវគឺណាក្នុងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅទីនោះព្រះអង្គទ្រង់ប្រារព្ធព្រះសិវលីនេះណាត្រង់ប្ររពព្រះសិវលីណាបានត្រាស់ប្រធោទេសនាមានពាក្យថាយោមាំងបលិបថាំងទុគៀងជាដើមណាដែលប្រែថាបុគ្គលណាកន្លងផ្លូវវាំងគឺរាគៈជាដើមទាំងហ្នឹងហើយខ្ញុំអាត្មាក្រសង្ខេបសេចក្តីខាងដើម
ណាចាំបុគ្គលណាកន្លងនៅផ្លូវវាំងគឺរាគៈជាដើមនេះផ្លូវវាំងឬក៏ផ្លូវអមណាព្រោះមិនមែនជាផ្លូវត្រង់ទេតែណាអថាកថាធម្មបទលោកបានសម្ដែងថាសម័យមួយព្រះធីតារបស់កលយៈវង្សព្រះនាងសុពវាសាទ្រង់គួអស់7ឆ្នាំណាមានគួលំបាកអស់7ថ្ងៃណាមានគួលំបាកអស់7ថ្ងៃហ្នឹងគឺថាឈឺពោះតែយើងថាឈឺពោះហ្នឹងណាណាពាក្យខ្មែរយើងថាឈឺពោះតែភាសាសត្វអីហ្នឹងថាទ្រទ្រង់គួអស់7ឆ្នាំមានគួលំបាកហ្នឹងអស់7ថ្ងៃណាព្រះនាងសុពវាសាមាននៅសក្តិទុកគ្រប់សង្កត់យ៉ាងខ្លាំងក្លាត្រូវអត់ទ្រាំចំពោះទុក្ខវេទនាដ៏ខ្លាំងក្លានោះហើយព្រះនាងសុពវាសាទ្រង់អត់សង្កត់ក្នុងទុក្ខវេទនានោះដោយសេចក្តីត្រេះរិះ3យ៉ាងណាដោយសេចក្តីត្រេះរិះ3ប្រការណាទាំងអស់នេះគឺសតេរឿងកម្មពីណាតែណាក្នុងជាដកអីសំដែងពិសាតែនៅក្នុងទីនេះគឺនិយាយខ្លីទេតាកតងទៅជាមួយនឹងពីវេរីរបស់ព្រះសុពវាសានៅក្នុងអត្ថកថាធម្មបទនេះមិនមែននិយាយទេតែនៅក្នុងជាដកបានមាននិយាយទេណាចឹងនៅពេលដែលព្រះនាងសុពវាសាត្រទ្រង់គោហើយបុត្រដែលនៅក្នុងគោហ្នឹងគឺព្រះសៃវលីនឹងឯងណាត្រទ្រង់គោ7ឆ្នាំណាកូនចាស់ញាតិញោមមើលលំបាកប៉ុណ្ណាទៅស្ត្រីធម្មតាពោផ្ទៃ9ខែ10ថ្ងៃ10ខែมันគ្រប់ផងគឺថា9ខែ10ថ្ងៃជាទូទៅប៉ុណ្ណឹងលំបាកមែនតែនទៅហើយចូលព្រះនាងសុពវាសាត្រូវត្រង់គួរ7ឆ្នាំគិតមើលមើលណាតើលំបាកប៉ុណ្ណាទៅណាហើយគ្រាន់តែណាមាននៅគួរលំបាកណាថាឈឺពោះណាណាតែត្រូវប្រសូតបុត្រហ្នឹងគឺថាអស់7ថ្ងៃនៅទៅទៀតអញ្ចឹងព្រះនាងសុពវាសាហ្នឹងគឺថាមានសេចក្តីទុកគ្រប់សង្កត់ខ្លាំងខ្លាមែនតើព្យាយាមអត់សង្កត់នៅសេចក្តីទុកនោះឯងដោយការត្រេះរិះ3យ៉ាងទី1ព្រះនាងសុពវាសាត្រេះរិះថាព្រះដ៏មានព្រះភិអង្គណាទ្រង់សម្ដែងធម៌ដើម្បីលះបង់ទុកក្នុងរូបនេះឯងព្រះដ៏មានព្រះភិអង្គនោះព្រះអង្គត្រាស់ដឹងនៅព្រះធម៌ដោយប្របីចំពោះព្រះអង្គឯងណាដឹងជាសេចក្តីត្រេះរិះទី1សេចក្តីត្រេះរិះទី2ព្រះនាងសុពវាសាត្រេះរិះថាព្រះសង្ឃសាវកអង្គឯណាប្រតិបត្តិដើម្បីលះបង់ទុកក្នុងរូបនេះឯងព្រះសង្ឃសាវកនោះរបស់ព្រះដ៏មានព្រះភិយនោះជាអ្នកប្រតិបត្តិល្អហើយណាសេចក្តីត្រេះរិះទី3ព្រះនាងសុពវាសាត្រេះរិះថាទុកបែបនេះមិនមានក្នុងព្រះនិព្វានណាព្រះនិព្វាននោះជាសុខពិតណាស់
នឹងជាសេចក្តីត្រិះរិះរបស់ព្រះនាងសុបបាសានៅពេលដែលមានគួលំបាករយៈពេល7ថ្ងៃដែលត្រូវប្រសូតបុត្រនោះណាមុននឹងប្រសូតបុត្រហ្នឹងគឺថាមានគួលំបាកអស់7ថ្ងៃណាតែពេលដែលត្រិះរិះ3យ៉ាងនោះហើយណាត្រិះរិះដោយហរតីនិកិតត្រិះរិះក្នុងហរតីដែលពនាងត្រិះរិះនិកិតដល់គុណព្រះរតនត្រ័យនោះណាពេលនោះឯងបានហៅស្វាមីមកហៅស្វាមីមកក៏ឲ្យស្វាមីនឹងឯងទៅគាល់ព្រះសាស្តាទៅណាត្រង់បញ្ជូនព្រះស្វាមីទៅគាល់ព្រះសាស្តាកាលស្វាមីនោះក្រាបទូលការថ្វាយបង្គំចំពោះព្រះសាស្តាតាមពាក្យរបស់ព្រះនាងហើយជាមួយគ្នានឹងព្រះសាស្តាត្រាស់ថាព្រះកលយៈធីតាព្រះធីតាកលយៈវងឬក៏យ៉ាងយើងពោលពាក្យថាព្រះនាងសុបវាសាកលយៈធីតាចូលជាអ្នកមានសេចក្តីសុខក៏មានរោគប្រសូតព្រះអរហដោយសេចក្តីសុខចុះដូច្នេះប៉ុណ្ណោះព្រះនាងសុបវាសាក៏ជាអ្នកមានសេចក្តីសុខមិនមានរោគប្រសូតព្រះអរហមកដោយសួស្តីណានេះគឺនៅក្នុងអធិកថាធម្មបទណាណាដែលខ្លីអញ្ចឹងណាតែយើងសំដែងទៅតាមព្រះសូត្រនៅក្នុងសុបវាសាសូត្របិដកភិក52ក្នុងគម្ពីរខុទ្ទកនិកាយឧទានទំព័រ145នោះរៀបរាប់វិញណាព្រះនាងសុបវាសាកលយៈធីតាបានហៅស្វាមីមកប្រាប់ថាបបិទ្ធប្រអិយបុត្រសូមព្រះអង្គមកសូមព្រះអង្គចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយសូមថ្វាយបង្គំព្រះបាទានៃព្រះមានព្រះភិក្ខុដោយសិរសាឬក៏ដោយសិស័កសូមព្រះអង្គទូសួរនៅការមិនមានអាពាធមិនមានទុកមានកម្លាំងក្រោកឡើងរហ័សនៅការនៅសុបាយតាមពាក្យរបស់ខ្ញុំម្ចាស់ថាបបិទ្ធព្រះអង្គដោយចម្រើនកលយៈធីតានាមសុបវាសាសូមថ្វាយបង្គំព្រះបាទានៃព្រះមានព្រះភិក្ខុដោយសិរសាណាដោយសិរសាគឺក្បាលណាហើយទូសួរនៅការមិនមានអាពាធមិនមានទុកមានកម្លាំងក្រោកឡើងរហ័សនឹងការនៅសប្បាយមួយទៀតសូមព្រះអង្គទូលសួរយ៉ាងនេះថាបបិទ្ធព្រះអង្គបានចម្រើនកោលយៈធីតានាមសុបវាសាត្រួតត្រងគួអស់7ឆ្នាំមានគួលំបាកអស់7ថ្ងៃព្រះនាងត្រូវទុក្ខវេទនាដ៏ខ្លាំងក្លាក្រក់ខ្លោចផ្សាពលត្រូវហើយអត់ទ្រាំដោយការត្រេះរិះ3យ៉ាងថាអោណោព្រះមានព្រះភិយអង្គនោះទ្រង់ត្រាស់ដឹងញយធោចំពោះព្រះអង្គឯងដោយប្របីព្រោះទ្រង់សម្ដែងធម៌ដើម្បីឲ្យលះបង់ទុកបែបនេះមួយអោណោព្រះសង្ឃសាវករបស់ព្រះមានព្រះភិយអង្គនោះប្រតិបត្តិប្របីព្រោះលោកប្រតិបត្តិហើយដើម្បីលះបង់ទុកបែបនេះមួយអោណោព្រះនិព្វានជាសោកយ៉ាងក្រៃលែងព្រោះមិនមានទុកបែបនេះមួយកលយៈរាជបុត្រជាស្វាមីបានទទួលស្ដាប់ពាក្យកលយៈធីតានាមសុបវាសាថាប្រសើរហើយ
រួចហើយចូលទៅគាល់ព្រះមានព្រះភិលុះចូលទៅដល់ហើយថ្វាយបង្គំព្រះមានព្រះភិរួចទ្រង់គង់ក្នុងទីដ៏សមគួរលុះក៏លយៈរាជបុត្រគង់ក្នុងទីសមគួរហើយទើបក្រាបទូលព្រះមានព្រះភិយ៉ាងនេះថាបបិទ្ធព្រះអង្គបានចម្រើនកលយៈធីតានាមសុពវាសាសូមថ្វាយបង្គំព្រះបាទានៃព្រះមានព្រះភិដោយសេរសាណាក្នុងពាក្យហ្នឹងលោកប្រើពាក្យថាសេរសៈណាតែយើងប្រើពាក្យសេរសាឬក៏សៃសៈក៏បានដែរណាដូចបានបញ្យលអញ្ចឹងបែកក្បាលដែរណាហើយទូលសួរការមិនមានរោគជាដើមរួចផ្ដាំណាខ្ញុំអាត្មាសង្ខេបមកណារួចនិយាយផ្ដាំយ៉ាងនេះថាកលយៈធីតានាមសុពវាសាទ្រទ្រង់គួអស់7ឆ្នាំមានគួលំបាកអស់7ថ្ងៃនាងត្រូវទុក្ខវេទនាដ៏ខ្លាំងក្លាខ្លោចផ្សាអត់ទ្រាំដោយការត្រេះរិះ3យ៉ាងថាអោណោព្រះមានព្រះភិអង្គនោះទ្រទ្រង់ទ្រង់ត្រាស់ដឹងញយធោចំពោះព្រះអង្គឯងដោយប្របីព្រោះព្រះអង្គទ្រង់សម្ដែងធោដើម្បីលះបង់ទុកបែបនេះមួយអោណោព្រះសង្ឃសាវករបស់ព្រះមានព្រះភិព្រះអង្គនោះប្រតិបត្តិប្របីព្រោះលោកប្រតិបត្តិហើយដើម្បីលះបង់ទុកបែបនេះមួយអោណោព្រះនិព្វានជាសកយ៉ាងក្រៃលែងព្រោះមិនមានទុកបែបនេះមួយហ្នឹងគឺពលសង្ខេបសង្ខេបមកតាមដែលកលយៈរាជបុត្រជាស្វាមីរបស់ព្រះនាងសុពវាសាហ្នឹងបានយកពាក្យរបស់កលយៈធីតានាមសុពវាសាទៅក្រាបទូលព្រះសម្មាសម្ពុទ្ធថ្វាយបង្គំព្រះអង្គហើយរៀបរាប់ប្រាប់តាមពាក្យផ្ដាំផ្ញើនោះឯងណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសូមអោយកលយៈធីតានាមសុពវាសាបានសេចក្តីសុខសូមកុំអោយមានរោគប្រសូតបុត្រកុំអោយមានរោគឯកលយៈធីតានាមសុពវាសាក៏បានសេចក្តីសុខឥតមានរោគប្រសូតបុត្រក៏ឥតមានរោគដំណាលគ្នានឹងព្រះពុទ្ធដីការបស់ព្រះដ៏មេភិនៅឯងកណាដឹងព្រះសុពវាសាដំបានប្រសូតបុត្រដំណាលគ្នាជាមួយនឹងព្រះពុទ្ធដីការបស់ព្រះមេភិណាប្រសូតបុត្រមកដោយសួស្តីតែណាមិនមានរោគមិនមានជំងឺអីបៀតបៀនទេមិនមានសេចក្តីទុក្ខទេនៅក្នុងពេលនោះណាហើយកលយៈរាជបុត្រដែលជាស្វាមីត្រេកអរអនុមោទនីនៅការត្រាស់ណានៅពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធហើយក៏ថ្វាយបង្គំព្រះអង្គក្រោកចារអាសនៈធ្វើប្រតិសិនហើយក៏ត្រឡប់ទៅផ្ទះវិញទៅហ្នឹងហើយហ្នឹងខ្ញុំនៅអាត្មាលើកយកនៅក្នុងសុពវាសាសោតគ្លីមកបញ្ចូលនៅក្នុងអត្ថកថាធម្មបទនេះគាត់ចាស់ញាតិញោមចង់សិក្សាចង់អានអីពុស្រាអីមើលនៅក្នុងបេដកភាគ52ទំព័រ145នៅក្នុងសុពវាសាសោតហ្នឹងណាចឹងនៅក្នុងពេលដែលព្រះនាងសុពវាសាបានប្រសូតបុត្រដោយសួស្តីហើយពេលដែលស្វាមីត្រឡប់ពីគាល់ព្រះសាស្តាមកដល់ផ្ទះហើយនោះព្រះនាងសុពវាសាក៏ឲ្យស្វាមីទៅនិមន្តព្រះសម្មាសម្ពុទ្ធនឹងព្រះភិក្ខុសង្ឃដើម្បីថ្វាយទៀន7ថ្ងៃណាដល់នៅក្នុងសេចក្តី
ដែលមាននៅក្នុងអត្ថកថាធម្មបទហ្នឹងណាបើយើងសំដែងទៅតាមប្រសូតមានរឿងតាក់ទងទៅជាមួយនឹងឧបាសកម្នាក់ដែលនិមន្តព្រះសម្មាសម្ពុទ្ធអភិបកុសង្ឃថ្វាយទៀន7ថ្ងៃដែរនោះគឺនិមន្តមុនតែពេលដែលស្វាមីរបស់ព្រះនាងសុពវាសាទៅនិមន្តនោះព្រះអង្គប្រាប់ថាមានឧបាសកម្នាក់និមន្តទុកមុនហើយហើយឧបាសកហ្នឹងជាឧបថាព្រះមោគ្គល្លានឲ្យព្រះមោគ្គល្លានទៅនិយាយជាមួយនឹងឧបាសកនោះហើយហើយមកសុំពេលឲ្យព្រះនាងសុពវាសាថ្វាយទៀន7ថ្ងៃមុនហ្នឹងណាណាហើយខ្ញុំអាត្មាមិនរៀបរាប់នៅក្នុងសេចក្តីក្នុងប្រសូតហ្នឹងវិញទេគ្រាន់តែបញ្ជាក់ថានៅក្នុងអត្ថកថាធម្មបទមិនមាននិយាយដល់ទៅពិស្ដាអញ្ចឹងទេនិយាយដោយខ្លីថាព្រះនាងសុពវាសាឲ្យស្វាមីទៅនិមន្តព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានថ្វាយទៀនអស់7ថ្ងៃចឹងបុត្រដែលប្រសូតមកហ្នឹងគឺដាក់ឈ្មោះថាសៃវលីនឹងឯងណាអរោះរបស់ព្រះនាងសុពវាសាហ្នឹងគឺឈ្មោះសៃវលីហ្នឹងតែក្នុងពេលដែលថ្វាយទៀន7ថ្ងៃហ្នឹងព្រះអរោះរបស់ព្រះនាងសុពវាសាគឺព្រះសៃវលីហ្នឹងកាន់យកនៅធម្មក្រត្រង់ទឹកប្រគេនព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃតាំងពីថ្ងៃប្រសូតរបស់ឯងបងអាយុ7ឆ្នាំ7ថ្ងៃហើយហ្នឹងហ្នឹងឯងជាប្រកដីធម្មតាស្ត្រីពោផ្ទៃណាពោផ្ទៃ7អាពោផ្ទៃ9ខែ10ថ្ងៃប្រសូតហើយទារករយៈពេលអាយុបានមួយខួបឬក៏យ៉ាងយូរ2ខួបចេះដើរតែនេះព្រះសៃវលីហ្នឹងនៅក្នុងគោម្ដាយនៅក្នុងគោមេដាអស់7ឆ្នាំហើយនឹង7ថ្ងៃទៀតមុននឹងប្រសូតហ្នឹងអញ្ចឹងធំហើយយានាកាន់ធម្មក្រត្រង់ទឹកធម្មក្រហ្នឹងគឺបានដល់តម្រងទឹកហ្នឹងណាសម្រាប់ត្រង់ទឹកកុំឲ្យមានដោយសัตว์មានជីវិតអីចេះដើមហ្នឹងណាព្រះសៃវលីបានកាន់ធម្មក្រហ្នឹងត្រង់ទឹកថ្វាយដល់ព្រះសម្មាសម្ពុទ្ធនិងប្រគេនព្រះភិក្ខុសង្ឃតាំងពីថ្ងៃប្រសូតហើយតមកថ្ងៃមួយនោះព្រះសៃវលីក៏បានបួសទៀតសុំមេត្តានឹងបីតាបួសព្រះមេត្តានឹងបីតាក៏អនុញ្ញាតឲ្យបួសព្រះសៃវលីបានបួសហើយមិនយូរប៉ុន្មានទៀតឧបនិស្ស័យគ្រប់គ្រាន់ក៏បានសម្រេចអរហត្តមេអរហត្តផលបានជាព្រះខេណស្របទៀតនឹងអត្ថកថាធម្មបទណាតែណាសំដែងសង្ខេបប៉ុណ្្នឹងទេតែណាហើយឡៅគឺព្រះសៃវលីបានបួសហើយបានសម្រេចជាព្រះអរហន្តហើយក្រោយមកពួកភិក្ខុសន្ទនាគ្នាក្នុងសាលាធម្មសភាថាអ្នកមានអាយុទាំងឡាយចូលមើលចុះភិក្ខុអ្នកដល់ព្រមដោយឧបនិស្ស័យនៃព្រះអរហន្តបែបនេះនៅសោយទុកក្នុងផ្ទៃមេត្តាអស់កាលប្រមាណប៉ុណ្ណេះចាំបាច់ពោទៅថ្វីដល់ជនដតីនោះភិក្ខុនេះដកទុកដកច្រើនបានហើយណោនឹងសន្ទនាពីរឿងព្រះសៃវលីទៅណាដោយបានដឹងដល់ព្រះសៃវលីហ្នឹងនៅក្នុងផ្ទៃនៅក្នុងគួមេត្តាអស់7ឆ្នាំហើយព្រះមេត្តាមានគួលំបាកដល់ត្រូវប្រសូត
ព្រះសីវលីនឹង7ថ្ងៃទៀតហើយវិខតឡៃសន្តានាគ្នាថាព្រះសីវលីមានឧបនិស្ស័យណាត្រូវបានសម្រេចជាព្រះអរហន្តបែបនេះហើយនៅមានទទួលនៅមានសោយទុកលំបាកក្រៃលែងនៅក្នុងផ្ទៃមេដាអស់កាលដ៏យូរទៀតចាំបាច់ពោទៅធ្វើដល់អ្នកដតីដល់ជនដតីដល់សត្វដតីណោអាហ្នឹងគឺថាវិខតឡៃសន្តានារឿងនោះហើយបានលើកឡើងខាងចង់ថាព្រះសីវលីវិខហ្នឹងគឺថាបានដកនៅទុកដ៏ច្រើនបែបនេះបានហើយមានន័យថាលះបង់សេចក្តីទុកលំបាកដ៏ច្រើនទាំងនោះបានហើយពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកកាន់កន្លែងដែលភិក្ខុទាំងឡាយកំពុងសន្ទនាគ្នានោះព្រះអង្គត្រាស់សួរថាមនុស្សភិក្ខុទាំងឡាយខណៈនេះពួកអ្នកអង្គុយប្រជុំគ្នាសន្ទនាគ្នាអំពីរឿងអ្វីកាលភិក្ខុទាំងនោះក្រាបទូលឲ្យព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបគឺក្រាបទូលអំពីការសន្ទនាគ្នារឿងព្រះសីវលីមានបញ្ញាស័យនៃព្រះអរហន្តហើយនឹងក៏ថាត្រូវសោយទុកក្នុងផ្ទៃមេដាអស់រយៈពេលដល់ដល់7ឆ្នាំណាម្ដាយនោះក៏មានកលំបាកប្រសូតបុត្រ7ថ្ងៃនោះទៅទៀតហើយឥឡូវនេះលោកបានលះបង់នូវសក្តីទុកបែបនេះអស់ហើយណាទូលព្រះសម្មាសម្ពុទ្ធហោហែមកណាបុគ្គលដែលមានបញ្ញាស័យនៃព្រះអរហន្តមានទទួលឬក៏សោយទុកបែបនេះសោយទុកមានប្រមាណប៉ុណ្ណេះចាំបាច់និយាយថ្វីដល់ជនដតីនោះណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានស្ដាប់ពីរបស់ពួកភិក្ខុទាំងនោះហើយព្រះដំណិភាពព្រះអង្គត្រាស់ថាមនាភិក្ខុទាំងឡាយត្រូវហើយបុត្ររបស់តថាគតផុតចាកទុកដល់ច្រើនហើយឥឡូវនេះធ្វើព្រះនិព្វានឲ្យជាក់ច្បាស់ហើយណាហើយព្រះអង្គទ្រង់សម្ដែងនៅព្រះគាថាដែលព្រះគាថាដែលព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយប្ររពជាមួយនឹងព្រះសីវលីមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទ3:52ទំព័រ108ព្រះអង្គត្រាស់ថាយោមੰងបលិបថាំងទុតិយសង្សារੰងមោហៈមច្ចគីតេណោបារកិតោឈាយីអនេជោអកថាំងកថៃអនុបាទាយៈនិពុតោតមហាំងព្រមិព្រមណងប្រែថាបុគ្គលណាកន្លងផ្លូវវៀងគឺរាគៈនិងភ័ក្រដែលគេឆ្លងបានដោយកម្រគឺកិលេសនិងសង្សារវដ្តនិងមោហៈទាំងនេះបានជាអ្នកឆ្លងអន្លង់ទាំង4បានដល់ត្រើយគឺព្រះនិព្វានជាអ្នកមានឈានមិនញាប់ញ័រដោយតណ្ហាមិនមានសេចក្តីសង្ស័យមិនប្រកាន់មមជាអ្នករលត់កិលេសហើយតថាគតហៅបុគ្គលនោះថាជាព្រាហ្មណ៍នៅក្នុងអត្ថកថាអធិប្បាយព្រះគាថានោះដូច្នេះថាភិក្ខុណាកន្លងផ្លូវគឺរាគៈភ័ក្រគឺកិលេសសង្សារវដ្តនិងមោហៈដែលមិនឲ្យចាក់ធ្លុះអរិយសច្ចទាំង4នេះបានហើយឆ្លងអខៈទាំង4បានហើយបានដល់នៅត្រើយដោយលំដាប់
មានប្រកដីសម្លឹងដោយឈៀន2យ៉ាងឈ្មោះថាអនេជោមិនញាប់ញោព្រោះមិនមានតណ្ហាឈ្មោះថាអកថាងកថៃមិនមានសេចក្តីសង្ស័យគឺណាអញ្ចឹងនៅក្នុងអត្ថកថាបញ្យលពាក្យហ្នឹងណាពាក្យថាកន្លងផ្លូវគឺនិយាយអំពីកិលេសទាំងឡាយហ្នឹងគឺជាផ្លូវវាងណាមានរាគៈទោសៈមោហៈជាដើមហ្នឹងលោកប្រើពាក្យថាជាផ្លូវវាងកាលណាបើប្រព្រឹត្តតាមអំណាចរបស់កិលេសទាំងអស់នោះឯងគឺជាផ្លូវវាងมันអាចស្វែងរកផ្លូវព្រះនិព្វានឃើញឬក៏មិនអាចទៅដល់ព្រះនិព្វានទេព្រោះកិលេសទាំងអស់នោះឯងគឺនាំសត្វលោកពង្វាំងចេញអំពីផ្លូវទៅកាន់ព្រះនិព្វានរហូតទាំងកិលេសទាំងអស់នោះឯងគឺនាំឲ្យសត្វលោកនោះឯងជាប់ទៅនៅក្នុងភពតូចនិងភពធំអញ្ចឹងពង្វាំងសត្វលោកមិនឲ្យចូលទៅកាន់ផ្លូវព្រះនិព្វានទេហើយកិលេសទាំងឡាយលោកប្រៀបដូចជាភក់ល្បាប់ណាសត្វក៏ជើងពីរជើងបួនជាដើមកាលណាបើជាប់នៅក្នុងភក់ហើយមិនងាយរើរួចទេយ៉ាងណាសត្វលោកជាប់នៅក្នុងភក់គឺកិលេសមានរាគៈទោសៈមោហៈជាដើមនោះគឺមិនងាយនឹងឆ្លងនៅភក់គឺកិលេសនៅបានទេហើយសង្សារវដ្តហ្នឹងគឺដំណរតជាប់នៃការកើតចាស់ឈឺស្លាប់នឹងឯងมันមានកំណត់ពីខាងដើមហើយក៏មិនដឹងថាទីបំផុតនៅខាងចុងត្រឹមណាដែរសង្សារវដ្តហ្នឹងណាទេអញ្ចឹងបុគ្គលណាណាដែលឆ្លងផុតនៅសង្សារវដ្តណាព្រមទាំងលះបង់នៅមោហៈអស់ហើយណាបុគ្គលនោះឯងរមែងត្រាស់ដឹងនៅធរណាត្រាស់ដឹងធរគឺអរិយសច្ច4ហើយម្យ៉ាងទៀតកិលេសទាំងឡាយណាដែលប្រៀបដូចជាភ័ក្រកិលេសទាំងឡាយដែលព្រះដូចជាផ្លូវវាំងឬក៏ថាមោហៈសេចក្តីល្ងងខ្លៅធម៌ទាំងអស់នោះឯងបិទបាំងមិនឲ្យសត្វលោកចាក់ធ្លុះត្រាស់ដឹងនៅអរិយសច្ចៈទាំង4បានទេអញ្ចឹងបុគ្គលដែលមាននៅបញ្ញាបានសិក្សាបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធប្រតិបត្តិនៅព្រះធម៌តាមសង្គរដល់ធម៌ហើយចាក់ធ្លុះត្រាស់ដឹងនៅអរិយសច្ចៈធម៌ទាំង4គឺលះបង់នៅកិលេសដែលប្រៀបបានដូចជាភពប្រៀបបានដូចជាផ្លូវវាងអីជាដើមនោះអស់ហើយហើយឆ្លងអលងទាំង4មានអោខៈជាដើមនោះមានកាមអោខៈជាដើមនោះបានហើយជាអ្នកបានដល់ត្រើយនៃព្រះនិព្វានដោយលំដាប់ណាពេលដែលអស់ជីវិតទៅព្រះនិព្វាននោះឯងមានប្រកដីសម្លឹងដោយឈាន2គឺអរមណោបនិឈាននិងលក្ខណោបនិឈានអរមណោបនិឈានគឺការចម្រើននៅសមថកម្មដ្ឋានហើយនឹងលក្ខណោបនិជ្ជានគឺការចម្រើនវិបស្សនាកម្មដ្ឋានបានសម្រេចមគ្គផលនោះនៅពេលដែលបានសម្រេចមគ្គផលបានសម្រេចមគ្គ4ផល4ហើយជាអ្នកបញ្ញប់ញោប្រលះបងតណ្ហាអស់ហើយអស់នៅសេចក្តីសង្ស័យទេណាអកថាងកថៃនេះអស់សេចក្តីសង្ស័យណាមិនមានសេចក្តីសង្ស័យហើយមិនមាននៅការប្រកាន់មាំព្រមមិនមានឧបាទានណាឈ្មោះថានិពុតោរលត់ហើយនិពុតោហ្នឹងគឺរលត់ហើយរលត់អីគឺរលត់កិលេសទាំងអស់ហ្នឹងណាព្រោះកិលេសហ្នឹងរលត់អស់ហើយព្រះអង្គទ្រង់ហៅភិក្ខុនោះឯងថាជាព្រាហ្មណ៍ភិក្ខុណាគឺភិក្ខុដែលជាអ្នកបានលះបង់នៅកិលេសទាំងអស់នោះហើយណាណា
ឲ្យឈ្មោះថាជាព្រាមនឹងក្នុងពាក្យថានេះលោកប្រើពាក្យថាភិក្ខុជាធំនៅក្នុងការទេសនាទាំងណាហើយព្រះអង្គទ្រង់សំដែងប្ររពជាមួយព្រះសិវលីដែលលោកបានសម្រេចជាព្រះអរហន្តខៃណាស្របហើយរំលត់កិលេសអស់ហើយណាព្រះអង្គហៅបុគ្គលដែលរំលត់កិលេសអស់ហើយនោះឯងថាជាព្រាមទាំងក្នុងការដែលព្រះអង្គទ្រង់សំដែងនៅព្រះធម៌ទេសនានឹងចប់ណែវិខោទាំងឡាយដែលបានស្ដាប់ពធនៅក្នុងទីនោះខោដែលជាពធជននោះណាតែណាបានសម្រេចមគ្គផលច្រើនមានសត្វតាបត្តិមិត្តសត្វតាបត្តិផលជាដើមគឺបានសម្រេចច្រើនអង្គទាំងណាបានសម្រេចច្រើនអង្គណារឿងព្រះសិវលីចប់ប៉ុណ្ណឹងទាំងមិនអធិប្បាយអីច្រើនពេកទេណាខែបខែទៅក្តីប៉ុណ្ណឹងសង្ឃឹមថាគុណចាស់ញាតិញោមអាចស្ដាប់យល់នៅក្នុងសេចក្តីនោះបានណាព្រោះអត្តន័យនៅក្នុងពាក្យថានោះសំខាន់គឺបុគ្គលណាណាក៏ឡងផ្លូវវាងគឺរាគៈនិងភពដែលគេឆ្លងបានដោយកម្រគឺកិលេសនិងសង្សារវដ្តនៅមោហៈទាំងនេះបានជាអ្នកឆ្លងអន្លង់ទាំង4បានដល់ត្រើយគឺព្រះនិព្វានជាអ្នកមានឈានមិនញាប់ញ័រដោយតណ្ហាមិនមានសេចក្តីសង្ស័យមិនប្រកាន់មមជាអ្នករលត់កិលេសហើយថាគាត់ហៅបុគ្គលនោះថាជាព្រាមអញ្ចឹងបុគ្គលណាមួយក៏ដោយទាំងបាបចិត្តក៏ដោយក្រហាស់ក៏ដោយឲ្យតែកន្លងផ្លូវវាងគឺរាគៈជាដើមហើយនឹងភពដែលគេឆ្លងបានដោយលំបាកគឺកិលេសទាំងឡាយមានលោភៈកិលេសទោសៈកិលេសមោហៈកិលេសជាដើមហើយនឹងឆ្លងឬក៏តែសង្សារវដ្តគឺឆ្លងផុតដល់សង្សារវដ្តព្រមទាំងលះបង់ដល់មោហៈនោះបានហើយណាឈ្មោះថាជាអ្នកឆ្លងអន្លង់ទាំង4បានណាគឺមានការមោឃៈជាដើមនោះគឺឆ្លងបានហើយជាអ្នកបានដល់ត្រើយគឺព្រះនិព្វានជាអ្នកមានឈានមិនញប់ញយតណ្ហាព្រោះលះបង់តណ្ហានឹងអស់ហើយហើយមិនមានសេចក្តីសង្ស័យមិនមានការប្រកាន់មមណាកាលណាបើមិនមានការប្រកាន់មមមិនមាននៅឧបាទាននឹងហើយគេលែងគឺរលត់អស់មានន័យថាពេលដែលអរហត្តមគ្គកើតឡើងត្រូវលះបង់កិលេសដែលនៅសេសសល់ទាំងអបាមានឹងគឺលះបង់ទាំងអស់អត់មានសេសសល់អីទេណាអញ្ចឹងព្រះអង្គទ្រង់ហៅបុគ្គលនោះឯងថាជាព្រាមទោះបីជាបុគ្គលនោះជាបព្វជិតក្តីជាក្រហាស់ក្តីឲ្យតែលះបង់នៅកិលេសនឹងអស់ហើយឲ្យឈ្មោះថាជាព្រាមហើយមានន័យថាជាអ្នកបន្សាត់បង់នៅបាបអស់ហើយជាអ្នកលាងនៅបាបអំពីចិត្តរបស់ខ្លួនអស់ហើយជាអ្នកជំរះនៅកិលេសដែលជាមន្ទិលហ្នឹងនៅក្នុងចិត្តរបស់ខ្លួនអស់ហើយបានទៅជាចិត្តបរិសុទ្ធផលផង់តែម្ដងអញ្ចឹងបុគ្គលនោះត្រោតត្រង់នៅខណ្ឌចុងក្រោយមានន័យថាត្រោតត្រង់នៅខណ្ឌជាទីបំផុតពេលដែលអស់ជីវិតទៅព្រះនិព្វានទៅលែងកើតទៀតហ្នឹងគឺអធិប្បាយព្រះគាថាដែលព្រះអង្គទ្រង់សំដែងជាមួយពិខុទាំងឡាយប្ររពព្រះសិវលីដែលជាព្រះខៃណាស្រមណាគាថាសំដែងនៅក្នុងបេដកភី52ទំព័រ108ខ្ញុំថាអធិប្បាយប៉ុណ្ណឹងណាទាំងណាសូមបញ្ចប់ការឡាយពធណារឿងព្រះសិវលីដែលជារឿងទី31នៅក្នុងព្រាហ្មណវគ្គទី26ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងវេលាព្រឹកនេះគ្រប់ព្រះអង្គគ្រប់គ្នា
សូមអនុមោទនីសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពោជូនពោគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនី